កម្មវិធីបញ្ជ្រាប gender មិនត្រឹមតែធ្វើការបណ្ដុះបណ្ដាលនៅតាមស្ថាប័ននានានៅរាជធានីភ្នំពេញប៉ុណ្ណោះទេតាមខណ្ឌនានាក៏មានកម្មវិធីនេះដែរតាមការឲ្យដឹងពីដៃគូអភិវឌ្ឍន៍ធ្វើលើគម្រោងនេះគឺចង់ឲ្យស្ត្រីគ្រប់រូបបានចូលរួមបញ្ចេញមតិទាំងអស់គ្នានិងជួយពង្រឹងសមត្ថភាពនារីឲ្យមានភាពក្លាហាននិយាយពីអ្វីដែលជាបញ្ហារបស់ខ្លួនកន្លងមកយើងមានពីរផ្នែកណានៅថ្នាក់ជាតិយើងបានចូលរួមជាមួយនឹងអង្គការសង្គមស៊ីវិលណាក្នុងប្រទេសជាច្រើននៅជាច្រើនអង្គការដើម្បីធ្វើម៉េចយើងធ្វើការបញ្ចុះបញ្ចូលតស៊ូមតិទីមួយគឺធ្វើឲ្យមានគោលនយោបាយ gender នៅគ្រប់ទាំងអង្គការទាំងស្ថាប័នរដ្ឋឯនៅថ្នាក់ក្រោមវិញអង្គការ Oxfam អង់គ្លេសបានធ្វើការយ៉ាងជិតដិតជាមួយនឹងស្ត្រីនៅមូលដ្ឋានចងក្រងគាត់ជាបណ្ដាញដែលហៅថាបណ្ដាញសហគមន៍មូលដ្ឋានណាដែលមានស្ត្រីជាអ្នកដឹកនាំនឹងឲ្យគាត់ចូលរួមសកម្មជាមួយនឹងជាពិសេសគឺជាមួយនឹងក្រុមប្រឹក្សាឃុំសង្កាត់របស់គាត់ស្ត្រីក៏អាចបំពេញតួនាទីបានដូចបរិសុទ្ធដែរជាក់ស្ដែងនៅតាមខេត្តមួយចំនួនយើងឃើញមានស្ត្រីអាចធ្វើការបានដូចបរិសុទ្ធដោយធ្វើការងារតាមសហគមន៍និងតាមបណ្ដាអង្គភាពនានាដែលខុសពីមុនស្ត្រីមិនដែលធ្វើការងារទាំងនេះនោះទេអ្វីដែលជំរុញឲ្យខ្ញុំបានមកចូលឈ្មោះជាថ្នាក់ដឹកនាំនៅឯមូលដ្ឋាននេះទី1គឺសំខាន់ណាស់គ្រួសាររបស់ខ្ញុំចាគឺគាត់ក្រុមគ្រួសាររបស់ខ្ញុំផ្ដល់កម្លាំងកាយកម្លាំងចិត្តនិងផ្ដល់ឱកាសឲ្យខ្ញុំចូលរួមនៅការងារសង្គមទី2គឺឱកាសរបស់ខ្លួនឯងផ្ទាល់ចាដោយយើងគិតថាយើងមានសមត្ថភាពយើងមានលទ្ធភាពយើងគួរតែធ្វើអ្វីមួយបម្រើផលប្រយោជន៍ដល់សង្គមជាពិសេសផលប្រយោជន៍របស់ស្ត្រីនិងកុមារតែម្ដងពីព្រោះយើងក៏ជាស្ត្រីម្នាក់ជាកូនខ្មែរម្នាក់អញ្ចឹងយើងត្រូវធ្វើអ្វីឲ្យមានផលប្រយោជន៍ដល់សង្គមចំណុចទី3គឺបរិយាកាសជំនាញខ្លួនមិត្តភ័ក្តិចាមិត្តភ័ក្តិដែលធ្លាប់រួមការងារជាមួយនិងថ្នាក់ដឹកនាំមួយចំនួនដែលសំខាន់បំផុតនោះបើយើងនិយាយទៅគឺនានាការគណៈបច្ចុប្បន្នចាតែម្ដងគឺបានជំរុញនិងផ្ដល់ឱកាសលើកទឹកចិត្តឲ្យខ្ញុំបានមកចូលរួមជាថ្នាក់ដឹកនាំរហូតដល់ពេលនេះទន្ទឹមនឹងការបកស្រាយពីមូលហេតុដែលបានជំរុញឲ្យស្ត្រីជាចៅសង្កាត់ទួលតាឯងនៅខណ្ឌបន្ទាយគាត់បានបង្កើតស្នាដៃជាច្រើនសម្រាប់ភូមិឃុំរបស់លោកស្រីដែលសម្រាប់ផលទាំងនោះមានចំពោះស្នាដៃដែលធ្វើបានមិនអាស្រ័យលើបុគ្គលខ្ញុំម្នាក់ទេចាគឺទៅលើក្រុមរបស់ខ្ញុំទាំងអស់អ្វីដែលបានឃើញជាក់ស្ដែងក្នុងរយៈពេល2អាណត្តិនៃការដឹកនាំរបស់នាងខ្ញុំគឺទី1សារការចូលរួមរបស់ប្រជាពលរដ្ឋដែលប្រជាពលរដ្ឋលោកបានយល់អំពីកាតព្វកិច្ចរបស់លោកថាត្រូវតែចូលរួមទៅលើការអភិវឌ្ឍមូលដ្ឋានរបស់លោកឲ្យមានការរីកចម្រើនឡើងទី3គឺបានអំពីដៃគូចាដៃគូអភិវឌ្ឍនានាដែលមានសកម្មភាពនៅក្នុងភូមិសង្កាត់របស់ខ្ញុំតែម្ដងចាជាក់ស្ដែងគឺបាននិយាយអំពីផ្លូវថ្នល់វិញគឺយើងមានច្រើនខ្សែដែលរៀបរាប់មិនអស់ចានឹងប្រឡាយទឹកហើយនៅពេលថ្មីៗនេះគឺយើងបានស្ថាបនាផ្លូវកស៊ូអញ្ចឹងយើងឃើញថាពីមុនអសង្កាត់ទួលតឯងយើងខ្ញុំលេចផ្លូវពិបាកធ្វើដំណើរណាក៏ប៉ុន្តែក្រោយពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាសង្កាត់អាណត្តិទី1និងទី2នេះមកយើងបានទទួលនៅមូលនិធិឃុំសង្កាត់ពីរាជរដ្ឋាភិបាលក្នុងនោះយើងបានទទួលនៅសមិទ្ធផលធំបំផុតនោះសម្រាប់ចំណងដៃសង្កាត់ទួលតឯងយើងខ្ញុំគឺអគារសិក្សាចំនួន2ខ្នងហើយយើងនៅមានទៀតដែលជាចំណុចដែលយើងគិតថាជាគំនិតដូចផ្ដើមរបស់ក្រុមប្រឹក្សាសង្កាត់ជាក់ស្ដែងគឺអគារសាលាឃុំនេះចាសង្កាត់នេះពីមុនគឺជាអគារមួយដែលទ្រុឌទ្រោមចាលិចទឹកចាលិចទឹកមិនអាចដំណើរការបម្រើការងារជាកន្លែងរដ្ឋបាលឲ្យបានសមរម្យទេចំពោះមន្ត្រីដែលបានបម្រើការងារនៅចៅសង្កាត់ទួលតឯកខេត្តបន្ទាយដំបងពីដំបងគាត់មានទស្សនៈថាស្ត្រីមិនអាចធ្វើការងារដូចបរិសុទ្ធទេប៉ុន្តែឥឡូវនេះគាត់ផ្លាស់ប្ដូរទស្សនៈទៅវិញដើមឡើយខ្ញុំមិនទាន់បានជាប់ស្លឹកឆ្នោតណាដូច្នេះក៏មានការបោះឆ្នោតពីប្រជាពលរដ្ឋទៅបានជាប់ឈ្មោះយើងខ្ញុំជាមួយនឹងនារីទាថាវីដូច្នេះខ្ញុំពីដើមខ្ញុំនៅឃើញថាស្ត្រីមិនអាចគ្រប់គ្រងនៅសង្កាត់បានណាពីព្រោះរយៈកន្លងមកដែលខ្ញុំធ្លាប់គេដឹកនាំគឺបុរសដល់មកស្ត្រីនេះខ្ញុំមើលស្រាលដែរប៉ិនផ្ទុយមកវិញដល់ការអនុវត្តអស់មួយណាត់ហ្នឹងក៏មានការរីកចម្រើនបាទសូមបីតាសង្កាត់យើងខ្ញុំនេះកាលមុនទឹកភពណាដល់មកមីនារីមកក៏មានការប្រែប្រួលបាទមានទីកន្លែងមានបរោមានតុកដើម្បីឲ្យក្រុមប្រសាយើងខ្ញុំនឹងមានកន្លែងធ្វើការត្រឹមត្រូវបានឃើញថាអីថានារីមិនតែ
ឥឡូវនារីឆ្នើមបាទលេចធ្លោនៅក្នុងសង្កាត់ទាំង5ភូមិហ្នឹងខ្ញុំយល់ថាយើងមិនអាចយកទស្សនៈថាស្ត្រីមិនអាចដឹកនាំបានតាមពិតស្ត្រីក៏អាចដឹកនាំបានល្អដោយបុរសស្មើនឹងបុរសបានដែរចាព្រោះគាត់ធ្វើបានចានៅការងារអ្វីដែលថាបុរសធ្វើបានគឺគាត់ស្ត្រីក៏អាចដឹកនាំបានដូចគ្នាតាមការបញ្ជាក់របស់លោកស្រីជីមីឃុំផ្ទាល់ក៏ដូចជាប្រជាជនរស់នៅក្នុងឃុំនេះមានការល្អប្រសើរជាងពីមុនព្រោះលោកស្រីក៏ដូចជាក្រុមការងារខិតខំបំពេញការងារជូនប្រជាពលរដ្ឋម្យ៉ាងទៀតប្រជាជនណាដែលមានទុកកង្វល់អាចមករកមេឃុំដើម្បីពិភាក្សាគ្នារកដំណោះស្រាយសบายចិត្តចាឃើញគាត់ជាស្ត្រីជាអ្នកដឹកនាំព្រោះអីវាជាពលរដ្ឋយើងនឹងចូលចិត្តចូលរួមគៀកកើជាមួយស្ត្រីជាងបរោះការពីលើកមុនដោយថាលោកជាចៅសង្កាត់នឹងជាបរោះនឹងដោយថាគាត់នឹងមានកម្លាតឆ្ងាយពីប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋនឹងមិនសូវហ៊ានចូលគៀកជិតគៀកកើជាមួយគាត់ទេចាព្រោះគេខ្លាចគេក្រែងអញ្ចឹងណាព្រះព្រោះគាត់មិនសូវជាដោយថាការគិតគូរដល់ប្រជាពលរដ្ឋនឹងគាត់មិនសូវទេចាដល់ជាអ្នកស្រីមេឃុំអ្នកស្រីចៅសង្កាត់ក្នុងឥឡូវនេះគាត់នឹងដោយថាជាពលរដ្ឋចូលចិត្តគៀកកើចិត្តជាងព្រោះគាត់ជាស្ត្រីទីហោបងជាស្ដាយអញ្ចឹងណាចាចូលចិត្តមានការអីវិគ្រោះយោបល់អីជាមួយគាត់ចាហើយយើងជានារីដូចគ្នាចូលចិត្តសួរនាំគាត់អីគៀកគៀកនឹងចិត្តបានតាមការរៀបរាប់របស់ប្រជាជនដែលរស់នៅឃុំទួលតាឯកឲ្យដឹងថាគាត់មានការពេញចិត្តនិងមានឃុំជាស្ត្រីព្រោះគាត់បានបំពេញតួនាទីយ៉ាងល្អសម្រាប់បម្រើប្រជាជននេះសុបញ្ជាក់ថាស្ត្រីអាចបំពេញតួនាទីដូចបុរសផងដែរ